បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook បាទនេះគឺជាដើមប្របាត់ខ្លាឃ្មុំបាទហើយដើមប្របាត់ខ្លាឃ្មុំហ្នឹងគឺមានសារៈសំខាន់ណាស់បាទហើយត្រូវគ្រប់100មុខបាទអញ្ចឹងបងប្អូនអាចរកបាននៅភូមិស័យបាទតាមផ្លូវមនីរ៉េតឈ្មោះវាឆ្លងស្ពានណាមនីស្ពានចំគេហៅស្ទឹកវិជ័យមករហូតមកហើយស្ពានដៃហ្នឹងហើយយើងអាចមករកក្រសាំងស្ទេឡាមួយបាទនៅក្បែរហ្នឹងយើងអាចសុំគេទេស្លឹកវាយកទៅហូបពីបងប្អូនខ្លះកំណត់មកខ្ញុំថាប្របាក់រហ្នឹងអាចមកហ្នឹងក៏ឃើញដែរបាទដល់ហ្នឹងហើយដើមប្របាក់ខ្លះខ្ញុំឃើញជិះបេះបាទខ្លះមកនេះស្លឹកវាល្អណាស់អានេះត្រូវឆ្នាំ100មុខបាទតាំងពីនេះបើនិយាយទៅអ្នកដែលកើតជំងឺមហារីកក៏ត្រូវដែរបាទខ្លាំងក៏ត្រូវក៏ពាក់ក៏ត្រូវដែរ100មុខបាទខ្ញុំឃើញខ្ញុំស្គាល់បាទអញ្ចឹងខ្លះអ្នកខ្លះគេអត់ស្គាល់ទេបាទបងប្អូនអ្នកមកតាមផ្សាយខាងខ្ញុំប្រាប់ហ្នឹងដែរបាទអរគុណបាទតែបាទនេះគឺជាដើមប្រមាត់ខ្លាឃ្មុំបាទផ្លាត់ដើមប្រមាត់ខ្លាឃ្មុំនោះគឺជាដើមរុក្ខជាតិមួយដែលត្រូវនឹងឆ្នាំ100មុខបាទបាទហើយឃើញដាំនៅការ៉ាសាំងស្តេឡាបាទគេហៅថាភូមិរស្មីណាបាទបាទបងប្អូនដែលមិនដឹងអាចមើលវីដេអូខ្ញុំបាទទៅគឺនេះគឺដើមប្រមាត់ខ្លាឃ្មុំជាងអាចព្យាបាលរោគស្ត្រីមហារីកហើយខ្លើមពោះវៀនហើយហើយទៅជំងឺបាទគឺជាច្រើនគឺអាចព្យាបាលជាបាទស្លឹកវាគេយកទៅពីបាទទាំងស្រស់ហ្នឹងលាងឲ្យស្អាតទៅបាទកម្មករគាត់ចេញពីរោងចក្របាទនេះផ្លូវនេះគឺផ្លូវរោងចក្រច្រើនហើយបាទម៉ោងស្លឹកវាគេយកទៅពីបាទទាំងស្រស់ហ្នឹងលាងឲ្យស្អាតទៅបាទកម្មករគាត់ចេញពីរោងចក្របាទនេះផ្លូវនេះគឺផ្លូវរោងចក្រច្រើនហើយបាទម៉ោងតាមប្រមាត់ខ្លាឃ្មុំបាទវាធ្លូធ្លូយ៉ាងណាមិនមានម៉ែទេមិនមានស្លឹកម៉ែតិចតិចបាទតែឃើញគេបេះដែរបាទអាហ្នឹងនឹងចិត្តស្ពានដែកយើងមកពីស្ទឹងបញ្ជ័យមកបាទមកមកគឺដល់ពីស្ពានដែកនៅខាងឆ្វេងដែកបាទវាក្រាស់សាំងមួយបាទអាក្រាស់សាំងភូមិស័យមានតាមដើមនៅច្រើនដែរបងប្អូនប្រការរស់តាមប្រស័យឋានដែលខ្ញុំបានប្រាប់ទេបាទតាមប្រវត្តិខ្លះនោះបាទThank you.
กาลหายไงได้บ้างตามประมาณกลางมุมมาทำเลยต้องพุ่มหรือไส้บ้างลายนิ้วลายมันได้ได้หายบ้างต้องตั้งมันเป็นตั้งมันใจมั่วสาเทียงใจมั่วง่ายได้จะดัดเปลี่ยนได้เป็นกระสังมวยสเตล่าในแข่งเป็นได้บ้างโจมักเคยยังประมาณหลักลงมาเอาก้นมาบอลในบานโฆษณาเคยไปทำขึ้นมาเรียกกระสังนี่มาอย่างนีกลายนี่ก็หายใส่กี่กลายนี่หายใส่กี่รูจักโบกรูจักกิสนิป้ามุดรูจักกิสนิโบกหอมกิสนิโบกหอมบุกเพื่อนโบกหอมบังกระเปื้อกระไรบังกระเปื้อหายโบกหอมสะได้ทำไมว่าจารุจักโบกหอมให้เจ๊งมาสตองมันบ้างมาเส้นมาไหนตีบอลปรามันมาบ้านอะชนะมาใจจราจรมาตำรวจเอาอย่าสำหรับโรงจักรโบกห้อมมาสักสวายมาแต่ไรนี่คือจะทำไรกันที่ทำไรไปไปปอนสไลด์ใจมาโลไปปอนสไลด์ใจมาโลไปปอนสไลด์ใจมาโลปอนตอนไปพุกใจในลมมาโล